ឥឡូវបងអូនថាមិនមានខ្ញុំស្រឡាញ់ដែរអញ្ចឹងខ្ញុំចង់ចែកចំណែកអីចឹងណាអូខេបងអូនអាចទិញបានអត់ចិត្តណោះចាធ្វើមកជេបងអូនគឺស្រឡាញ់ខ្លាំងខ្លាំងមែនតើគឺស្រឡាញ់ខ្លាំងខ្លាំងហ្មងបងអូនណាចាគឺស្រឡាញ់ស្រឡាញ់ទៅមែនតើបងអូនណាដែលគាត់ចង់បានគាត់ស្រឡាញ់ដែរអញ្ចឹងទៅក៏មានគាត់ថាចែកចំណែកដែរអញ្ចឹងបងអូនណាចាឥឡូវសុំសាមម្នាក់មួយសិនអត់ចិត្តចាអូយមានផ្ទះថ្មីណាឡើងអូនអើយ
ម៉ូចបាញ់ធ្វើមកអោបប៉ុណ្ណាអីខ្លះមើលប៉ាផ្ដោះកម្លាំងចិត្តប្រពន្ធតិចមើលថាអោបចកែប្រពន្ធអោបអីមើលតាមប្រពន្ធទៅលោកទៅលន់មកម៉េចបងមិនសូវជាអាសម្ដែងនៅមុខឡាយមុខអីទេបងចេះតែពិតពិតចុះមានសម្ដែងអីប៉ាគ្រាន់អោបប្រពន្ធឯងសម្ដែងមានអ្នកគេជួយប្រៃមកឲ្យប្រពន្ធយើងប្រពន្ធយើងអ្នកយកខ្លួនឯងសោះកាមេរ៉ាមកអីវាអត់សូវលះអឺមកកាមេរ៉ាទៅលះម៉េចប្រៃតមកទៅក្រោមក្រែបានប្រៃលះហើយក្រោមខ្លះលើខ្លះចាហៀងខ្លះចំណិតសាក់ខ្លះមែនប៉ាចំណិតចេចំណិតអីខ្លះចឹងមែនអូយបងអូននេះចាបងអូននេះនិយាយមែនណាមែននេះទេបងអូនចាមែនមែនលំលំឯងបងណាប់អូនណាប់ចាតិចឆ្ងល់អីអូយអូនយ៉ាបងយ៉ាបងឯងបងឯងលក់មែនណែកុំឆ្ងល់ប្តីអប់ចកែប្រពន្ធមកថាមញូគូថាអត់ធ្លាក់តនីហ្មងពីមុនអប់អត់ជុំហ្នឹងបងប្អូនឥឡូវអប់ជុំវិញណាពីមុនអប់សោតអាយចេះបងអុយអុយប៉ះប៉ះស្អីហ្នឹងតំហេអូយអូបងទីច្រឡំលក់ច្រឡំដូរអីណាបងអូនណាច្រឡំអីណាបងអូនណាទីច្រឡំអុយម៉ាមីរស់ស៊ីមុខរបរចាអឺមុខរបរថ្មីបងណាប់អូនណាប់ណាមុខរបរថ្មីបាញ់ចតនាយកអាហ្នឹងបងអូនខ្ញុំធ្វើមកសោនេះធ្វើតើញាក់សាច់មួយហ្វែនសេះរួចហើយមួយថ្ងៃម៉ូតូដឹកឯបានឲ្យ20ជើងអញ្ចឹងបងប្អូនណាចាបងអូនប្តីយូរកំពុងថាចេះមកគាត់កំងអនឡាញវិញនិយាយមុខប្រពន្ធលោកចប់ចប់បើប្តីកំងអនឡាញណាបងប្អូនចាប្តីទិញអនឡាញម្ដងពី10រៀលណាពី10រៀលឯងទិញដើម្បីប្រពន្ធទៀតទិញគាត់ឲ្យខុសឯបាននេះខឹងប្តីអត់និយាយរកប្តីឥឡូវបងអូនអរគ្នាចុយពេលអូយពេលអូយវៃវ៉ាន់អូយយើងមិននិយាយសើប្តីលំពេញពេញមាត់មកឡាយកន្លែងដែរទីនេះអូយសើប្តីលំពេញពេញមាត់ម៉ែអូយវៃប៉ុនវៃមកឡាយនិយាយកាប់ប៉ុនមកប្តីតែអស់ពី10រៀលតែដើម្បីអ្នកគេដើម្បីប៉ុនតែដើម្បីមិនមកមកខាងប្តីខាងគេរស់ស៊ីអនឡាញដល់ប៉ុនម៉ៃណាតែគេរស់ស៊ីបោកមិនបោកមិនខាងគេមកខាងនេះប្តីនោះប្តីមិនសួរប៉ាឃើញមិនធ្វើអីមិនអូមិនចឹងហ្នឹងមិនអឺបងអូនសួរមួយតោះឆែបងអូនឆែឆាន់ណាឆែឆាន់ឆែឆាន់ឆែឆាន់និយាយទៅបងអូនឃើញណាបងអូនដឹងហើយឡៃឡងឡៃឡងតបងណាប់អូនណាប់ចាឡៃឡងឡៃឡងមកណាប់ចិត្តចូលតន់តន់ចូលតន់អត់ហើយគេទៀតហើយអាកតាញ់បងមានបងអូនឲ្យដូចខ្ញុំហ៎បងណាប់អូនណាប់មានបងអូនឲ្យដូចខ្ញុំអត់មានអត់ខ្ញុំសួរត្រង់ត្រង់មានអត់មានបងអូនឲ្យដូចខ្ញុំអត់មួយឯងកែខាងរើកែខាងបរិយាយមានបងអូនឲ្យដូចខ្ញុំអត់ដេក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 អត់មានប្តីអត់ធ្វើអីណាប្តីអត់ធ្វើអីទេបងអូនចង់ដឹងរឿងអត់ចង់ដឹងសៀមហ៎ប្តីមិនធ្វើអីទេបងអូនដេកក៏ដេកដេកទេបងអូនចង់ដឹងខ្ញុំខ្ញុំនិយាយខ្ទេចហ្មងថ្ងៃហ្នឹងខ្ញុំនិយាយខ្ទេចហ្មងបងអូនក្នុងឡាយនេះអានេះពណ៌លឿងចេញពណ៌ត្រួយចេញឯណាចេញពណ៌ឯណាប្រភេទប្រផោញឯណានេះហ្វីទ័រអានេះពណ៌លឿងសោះបងអូនណាចេញពណ៌ឯណាអារោពណ៌អីគេពណ៌ទំដែងសោះហ្នឹងពណ៌រីងអរិញសង្កសីសោះហ្នឹងឯងទៅពេលមិញគាត់ជួបមិនបានរូបពខៀវតាពខៀវមានសៃសៃដូចខ្ញុំអត់ចាមានសៃសៃណាដូចខ្ញុំអត់ណាមានសៃសៃណាដូចខ្ញុំអត់ដេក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 ខ្ញុំមិនដឹងថាបងអូនខ្ញុំអត់ទេអស់ហើយប៉ាចាលេយូសាប់ថាខ្ញុំនឹងសរសើរគេថាស្អាតលេងខឹងទេតរោរឿងខ្ញុំខ្ញុំនឹងកន្លែងធ្វើការព្រឹកមិញណាព្រឹកបងអត់មានសៃសៃណាដូចខ្ញុំអត់ដេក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 ស្អាតតយូសាប់ថាតលេងយូរណាស់ទៅឆ្ងាយអូឆ្ងាយតែពេលទៅស្រាប់តែស្រាប់តែគេអូខេយកម្សៅកំប៉ុងធំតាន់ប្រមូលយកបានឯងដឹងប្រមូលសិនខ្ចប់ជូរហ្មងនេះសង្ស័យមានចំហាយដឹងថាប្រមូលសិនថែមអានោះ4គ្រាប់ចេះថែម4គ្រាប់ថែម4គ្រាប់ហ្មងបើ3គ្រាប់វៃប្តីវៃផ្អើលតានេះ4គ្រាប់វាលើសវាលើសម៉ាក់សមុំបើ3គ្រាប់វិញហ្វេនលេងតែញប្រហើយខ្ញុំដេកយកសោះតែប្តីខ្ញុំសរសើរស្រីផ្សេងបងអូនថាខឹងលោកញោសាច់ខឹងដល់ភ្ញាក់ខ្ញុំមិនដឹងមានបងអូនឲ្យដូចខ្ញុំអត់ទេនេះគាត់ប្តីសើស្រីណាខឹងប៉ុណ្ណឹងគាត់សើស្រីគាត់ក
ប៉ុណ្ណឹងណាចុះសួរប្តីសួរចិត្តប្តីគ្រាន់តែដេកយកសោះប៉ុណ្ណឹងឯងប្តីទេតររខ្ញុំកំពុងធ្វើការអូនតែររនៅប្តីសោះអូនតែររឿងអូតែររអូននៅនៅប្តីសោះគាត់ថាប្រពន្ធររឿងដែរនៅប្តីនុកអើយនុកគាត់ថាដេកយកសោះតែប្តីសោះស្រីម៉ែអើយខំប្តីដាច់ក្បាលដាច់កន្ទុយថាខំលោកភញាអូខ្ញុំយាយគេខ្លួនឯងឲ្យអស់ហ្មងទៅខំលោកភញាបងណាប់អូនណាប់ខំលោកភញាអូនលេខមកចើបងលេខ35ពើមីអូនឯងចង់បានអូនឯងចង់បានតែយកវិញទៅ30លេខ35មានជើងល្មមតែយកវិញតថាអីអូនមកគូ30មកមីទិញមកមីទិញមកចិត្ត10គូនេះមកគូ30អូនម្លាញ់ចាហ្នឹងឯងលេខ35ជូនពរចាអញ្ចឹងមានបងអូនណាដូចខ្ញុំអត់បងអូនហើយចាលេខ41មានតែលេខ35មានណាប់ចិត្តគឺបើជើងមកមីពាក់តែម្ដងហើយចាំមើលដល់មកមីពលីហើយដល់ចាំមើលមានបងអូនដូចមីអត់មានអត់នេះចាអានេះពណ៌សាច់តែមើលអូនក្នុងនេះឃើញពណ៌សាច់ទេណាក្នុងនេះឃើញពណ៌សាច់មែនខ្លះពណ៌លឿងល្ខ្ចីក្នុងនេះឃើញពួយណាអូនមិនយកលេអានេះដឹងចាំហើយថាមីបបោសិនចប់ជួមែនអូនចាប៉ាជើងកកូតអូនធ្ងន់មែនប៉ាអូយប៉ាស្រាញ់ដំបងវិញអង្គុយប៉ុណ្្នឹងអូយអត់ធ្ងន់ទេបងអូនមានចាំថ្ងៃគ្រាដំបងហ៎គូរនៅមិនជាប៉ុនធុំតកងួតសកូតប្រពន្ធមកជាងប៉ុនធុំតកដេកយល់សាប់អញ្ចឹងប្តីមានលៀបចាយាលុយហោចូលហេងហេងអូខេប៊ីបើចឹងលេខ34អត់មានប្រភ្នូលតែប្តីដាច់ក្បាលអីទេអត់មានប្រភ្នូលថាអីណា discount ពេល discount ពីវិធ្នេទេអត់មានទេអឺចង់និយាយចេះអឺមើលមិញចង់និយាយអីប៉ាអូចង់និយាយអីប៉ាផ្លេចប៉ាហ្នឹងអូស្លាញ់ដំបងឈមមិនកត់ចុកជើងណាដល់ពេលឥឡូវម៉ែអើយបាញ់មកអូនញោសាហើនេះប្រពន្ធនិយាយទៅប្រពន្ធក្អោបបាប្រពន្ធក្អោបហ៎ពួកអូនមានអារម្មណ៍ខ្លាចទ្រលន់ច្រលន់មិនឯប៉ាអូនដូចទ្រលន់សាច់ខ្លួនឯងដែរនេះបាញ់មានអារម្មណ៍ទ្រលន់ខ្លាយប៉ាទ្រលន់អត់ប៉ាបើទ្រលន់តែទ្រលន់ណាប៉ាងាល់អូនតាជាចាញ់នេះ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 អឺមានតែលេខ35 35ឯងព្រួយបើជើងនេះគឺខ្ញុំទិញមកពាក់ខ្លួនឯងបងអូនលេខ35អញ្ចឹងបងអូនណាមានជើងលេខ35អឺមកគូ30មកមីទិញមកគូ30លក់វិញមកគូ30ចាមកមីទិញមកគូ30ហើយបងអូនដែលចង់បានលេប្រងាន់ថ្ងៃហ្នឹងចាបងអូនដែលចង់បានលេប្រងាន់ថ្ងៃហ្នឹងមកមីសុំប្រមូសិនជូនតែមក20អ្នកបានហើយតែ20អ្នកហ្នឹងបើឆាតចូលផេកមុនគេពិសេសហ្មងណាគឺពិសេសហ្មងគឺមកមីរៀបឈុតធំឲ្យពិសេសហ្មងចាមកគូ30បេះដូងលេខ35មកមីចៃអីពាក់បើថាណាគេពាក់ត្រូវតែទៅចាចឹងបងអូនបញ្ជាក់ណាបងអូនដែលមានបញ្ហាមុនខ្លាំងជន់ខ្លាំងអាចរុយសរសៃក្រហមមុខក្រហមមុខខ្មៅមុខខ្មោតដាក់ក្រៅភ្នែកជ្រួញកន្ទុយភ្នែកយកពីឈុតហ្វ្រីសេវាយក5ឈុត150ប៉ុន្តែថ្ងៃនេះប៉ុន្តែបងអូនដែលឆាតយកភ័យមុនគេម៉ាមីសុំឲ្យចាលើសពីរង្វាន់ចាលេយក1លេថ្ងៃ1អូយប្តីក៏បាំងប្រពន្ធចិត្តឆឹងប្តីខ្ញុំក្បាលពោះប្តីខ្ញុំធំនេះដូចហិងណែបងអូនហិងដូចទៀកទឹកម៉ែបងអូនប៉ាពោះប្តីខ្ញុំតោះលេក៏លុះហាត់ប្រាណចង់5ឆ្នាំមិនទេប៉ែលេយក1លេថ្ងៃ1សរុបខលចែនបងអូនមានមុនអត់មានជួមអត់មានស្នាមអត់មានអាចរុយអត់បើមានដាក់ថាមានថ្ងៃនេះបងអូនគាត់ឃើញរោមកដឹងណាថាប្រម៉ូសិនចប់យូរតែឲ្យបាន20នេះឡាយ4សាប់ហ៎បងអូនអាចស្រែកសុំអត់ឲ្យទៀថែមដូចអញ្ចឹងថ្ងៃក្រោយអត់ឲ្យទៀថែមដូចថ្ងៃហ្នឹងទេណាប់ចិត្តហាមដាច់ខាតមិនឲ្យទៀថែមទេប្តីខ្ញុំសាស័យរស់សាស័យនៅរស់ប៉ាមើលកមិនប៉ាមើលកមិនតា20នេះបានទេប៉ាបួនទូរស័ព្ទលេយប់លេថ្ងៃសរោងកលចែនថែមលេយប់ឲ្យលីមសាយកលចែនកូន3ហ្មងណាតែសូរីឲ្យតែមសូរហ្នឹងណាគិតណាជាស្រ័យណាចាយកពីឈុតព្រីសវ៉ាយក5ឈុត150អូនឈុតនេះ45បើចុះ35ថែមលេយប់ថែមលេយប់ឲ្យ4គីឡូទៀតឲ្យ4គីឡូទៀតចាឲ្យ4គីឡូទៀតលេយប់លេថ្ងៃសរោងកលចែនថែមលេយប់មានស្អី4គីឡូទៀតនេះ4គីឡូទៀតមែនចែស្អាតណាស់ថ្ងៃនេះណៃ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 ប៉ាលេខ្លួនមែនប៉ាលេខ្លួនមែនលេខ្លួនលេរៀងមកកំប៉ុង30ថែម5ដុល្លារឯងមកកំប៉ុងទៀតចាំបាន2កំប៉ុង35ដុល្លារទៅទូបាន2កំប៉ុងមកណាបាទស្មើនឹង1គីឡូស្មើនឹងសាច់លេរៀង1គីឡូឲ្យ5នាទីដាក់លេខជាប់ជាមួយទីតាំងបានលេ2កំប៉ុង35ប្រវត្តិសាស្ត្រឯណប់ចិត្តលេរៀងប្រវត្តិសាស្ត្រសាច់លេថ្លៃសាហាវណាស់កាមែនចាកាបងអូនកាបងទៅ
ចង់ប្រមូលសត្វឲ្យណាស់នេះអាចមែនបានឥវ៉ាន់សាយបងណាបាទកាឡាមែនចាឆាតចូលភេកមុនគេអូនសម្លាញ់លេយប់លេថ្ងៃសរុបខលចែនអូនសម្លាញ់ខែមលេយប់ហើយខែ4ពីលើទៀតអុយដល់ស្អីហ្នឹង4ហ្នឹងតាមតារាបងប្រាប់ទៅបងអូនឯងលោកលេខកើតហើយហើយពេលខ្លះអូយអូនណាខែមលើពីរង្វាន់លេយប់លេថ្ងៃសរុបខលចែនខែមលេយប់ហើយ4ពីលើទៀត4ពីលើទៀតស្នប់ចាំបានសុំលេខទីតាំងបងណាបាទសុំលេខទីតាំងអស់បានខាងបងបងគ្រាន់តែមានលេខទូរស័ព្ទជាប់ជាមួយនឹងទីតាំងគឺបានឯបានយកទៅប្រើមិនថាលេខខ្លួនមិនថាលេខមុខឬក៏សម្បុរកក់សក់បងណាបាទឆ្នាំជន់ម្សៅគឺមានបាទរត់លេខយកឲ្យ20នាក់សម្រាប់ឈុតមុខឲ្យ4ពីលើទៀតនឹងស្អី4យកបងអូនថែមបាទអំពៅឃើញបងណាបាទចាអូអស់បានច្បាស់អំពៅចាំម៉ូតូដឹកជូនខ្ញុំហុចលុយតាមម៉ូតូកុំវេលុយឲ្យសោះបងអូចង់បានតែលេខទីតាំងបងអូនដាក់លេខទីតាំងលឿនអូអស់បានអឺអបាទ3អូខេលេថ្ងៃ1លេយប់3អូខេសុំលេទីតាំងបងណាបាទសុំលេទីតាំងបងណានីតាលេរៀងបងណាលេរៀងបងណាស្វាយរៀងបងណាលេខវេលុយគឺមានតែមួយខ្សែទេមានតែនេះបងណាបាទ012753គ្រប់ការ লাই ទាំងអស់មិនថាការ লাই ឬក៏បិទ লাই គឺលេខវេលុយគឺមានតែមួយខ្សែទេអឺ3ពីក្រែមឆាតចុះភ័យបងដាក់ផ្លាំភ័យឡាបងម្លាញ់ឆាតចុះភ័យមានរបស់ថែមឲ្យហ្មងតែសំរងប៉ុណ្ណឹងហ្នឹងបងណាអូលំពេចបានតែមួយខ្សែបងណាអរគុណ4ពីលើទៀតបងស្អីទេ4ពីលើទៀតតាមតណើទៅអូយលេយប់4មែនចាអត់ទេអូនលេយប់លេថ្ងៃសរុបខលចែនថែមលេយប់ប៉ុន្តែបងមានរបស់ឲ្យអូន4ពីលើទៀតតែ4ហ្នឹងវាលក្ខណៈថាអូនហើយចាំឆែកមើលខ្លួនឯងទៅតាមតណើទៅណែថែមអញ្ចឹងបើតែងធម្មតាថែមអញ្ចឹងអូនតែងធម្មតាថែមអញ្ចឹងទេអស់បាទតម្លាក់លេយប់អូញាប់បន្តិចមួយឈុតលេប្រមាណទាំងអស់អរគុណច្រើនបងអូខេអូនយកពីឈុត free សម្រាប់យក5ឈុត150អូនមួយឈុត35ហ្នឹងឲ្យបងមួយឈុត35ក្នុងការ live ហ្នឹងបាទបិទ live គឺបានដើម្បីខ្លងអូខេលេរៀប